ដឹងតែសបាយសោចហើយលោកគ្រូប្រម៉ាញ់ត្រៀមនឹងបង្ហាញខ្លួននៅចុងខែនេះជាមួយនឹងស៊ូស៊ូដៃគូអាយ៉ៃថ្មីរបស់គាត់លោកប្រម៉ាញ់ជាសិល្បករជើងចាស់ផ្នែកចម្រៀងអាយ៉ៃដ៏ល្បីល្បាញរបស់កម្ពុជាដែលកន្លងមកដៃគូដែលតែងតែច្រៀងឆ្លងឆ្លើយបង្កសំណើចជាមួយលោកនោះគឺលោកជ័យយ៉យក្រៅពីស្ងប់ស្ងាត់ការសម្ដែងអាយ៉ៃមួយរយៈនេះថ្មីៗនេះមានការបង្ហោះនៅលើបណ្ដាញសង្គមថាលោកប្រម៉ាញ់នឹងត្រឡប់មកជាថ្មីហើយថែមមកជាមួយនឹងដៃគូអាយ៉ៃថ្មីដែលមានឈ្មោះថាស៊ូស៊ូបានបង្ហោះវីដេអូដែលជាការណែនាំខ្លួននាមជាដៃគូចម្រៀងអាយ៉ៃថ្មីរបស់លោកប្រម៉ាញ់ភ្ជាប់ដោយសាររៀបរាប់ថានាងស៊ូស៊ូមានឈ្មោះពិតថាលឹមសូលីននាងជាសកម្មជនសង្គមដែលមានបទពិសោធន៍ជាង10ឆ្នាំផ្នែកអភិវឌ្ឍអន្តរជាតិនាងបានចាប់ផ្ដើមដំណើរជីវិតថ្មីសន្លាងនិងគួរឲ្យចាប់អារម្មណ៍មួយទៀតរបស់នាងក្នុងនាមជាអ្នកចម្រៀងនិងកវីនិពន្ធខ្លឹមសារអាយ៉ៃនាងជឿជាក់ថាមធ្យោបាយដ៏ល្អបំផុតដើម្បីអភិរក្សច្រៀងបែបអាយ៉ៃខ្មែរដែលបានសាទុកតាំងពីទសវត្សរ៍ទី17ដល់ពិសេសនេះគឺតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាគោលបំណងរបស់នាងគឺធ្វើឲ្យមនុស្សទាំងអស់អាចចូលរៀនច្រៀងនិងបង្កើតកំប្លែងប្រកបដោយបញ្ញានិងអប់រំតាមថ្នាក់ Digital អាយ៉ៃសាធារណៈមួយដោយឥតគិតថ្លៃនិងងាយស្រួលជាមួយនឹងសុបិនក្នុងការផ្ដល់អំណាចដល់យុវជនកម្ពុជានាងស៊ូស៊ូសង្ឃឹមថាពួកគេអាចរីករាយក្នុងការប្រើទម្រង់សិល្បៈដើម្បីបញ្ចេញមតិអភិវឌ្ឍសង្គមនៅក្នុងវីដេអូណែនាំខ្លួននាងស៊ូស៊ូបានលើកឡើងថាដោយសារតែខ្លួនស្រឡាញ់សិល្បៈអាយ៉ៃខ្លាំងពេកនាងបានសិក្សាស្រាវជ្រាវអស់រយៈពេល3ឆ្នាំមុនឈានជើងចូលអាជីពច្រៀងអាយ៉ៃនេះអ្នកនាងនិយាយទៀតថាតាមការស្រាវជ្រាវរបស់នាងសិល្បៈអាយ៉ៃមានតែនៅក្នុងប្រទេសកម្ពុជាយើងប៉ុណ្ណោះប្រទេសដទៃទៀតមិនមានទម្រង់សិល្បៈច្រៀងកំ pl ែងបែបអសសិលមានកំណាបចង់ជួនប្រើពាក្យប្រដិញនិងពាក្យកន្លោះដូចអាយ៉ៃយើងនេះទេដូច្នេះអាយ៉ៃយើងពិតជាមានលក្ខណៈពិសេសខ្លាំងណាស់សម្រាប់ការបោះជំហានសោចលើឆាកដំបូងរបស់នាងស៊ូស៊ូជាដៃគូថ្មីច្រៀងឆ្លៅឆ្លងជាមួយនឹងលោកប្រម៉ាញ់នឹងធ្វើឡើងនៅថ្ងៃទី31ខែឧសភាឆ្នាំ2024នេះវេលាម៉ោង7កន្លះយប់នៅក្នុងទីតាំងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈវគ្គ1ដែលជាទស្សនីយភាពកំសាន្តនិងអប់រំដែលមានឈ្មោះថាគ្រូខ្លាំងសិស្សខ្លឹម